តែយើងធ្វើម៉េចនៅពេលដែលខ្ញុំនិយាយថាសម្ដីរបស់លោកហ៊ុនម៉ាណែតមិនជោគជ័យតែយើងធ្វើម៉េចដើម្បីយើង promote domestic production របស់យើងត្រូវមើលថាតើ product ណាមួយដែលយើងអាច produce compete for export ណាមានន័យថាយើងអាចផលិតប្រកួតប្រជែងហើយនឹងនាំចេញបើឧទាហរណ៍ដូចក្រសួងពាណិជ្ជកម្មអួតថា 80% នៃមីឆុងនៅប្រទេសកម្ពុជាគឺមីខ្មែរមិនអាចទេវានៅតែលាយខ្ញុំនិយាយចំហ្មងវាអត់មានជួយមីខ្មែរនឹងទេអាក្រសួងពាណិជ្ជកម្មនឹងនិយាយអត់ដឹងម៉ងអីទេដើម្បីឲ្យមីឆ្អិនស្រាប់នៃប្រទេសកម្ពុជាអាចคล้ายទៅជាផលិតផលជាតិបានជោគជ័យវាមិនមែនដូចពាក្យពួកអស់នឹងនិយាយទេគឺត្រូវធ្វើម៉េចឲ្យ instant noodle production ហ្នឹងវាមានគុណភាពវាមានតម្លៃវាមាន packaging standard វាមាន sanitation វាមាន nutrition វាមាន products information as required by export control as required by international market ផលិតមីហ្នឹងដែលអាចនាំមីហ្នឹងចេញមកលក់នៅបរទេសហើយ compete ជាមួយមីបរទេសបើគ្រាន់តែផលិតមីហ្នឹងហើយមកអួតហ្នឹងឥឡូវនេះប្រទេសកម្ពុជាហ្នឹងគេស៊ីមីខ្មែរមីជាតិហ្នឹង 84% មិនអាចទេពីព្រោះអីពីព្រោះ complete ឲ្យសោះប្រទេសកម្ពុជាគឺជាប្រទេស free trade ចុះបើកម្ពុជាមិនចូលរួមក្នុង free trade ទេមិនចូលរួមក្នុង free trade ទេស៊ីអាចផឹកទឹកមិនបានស៊ីអាចផឹកទឹកការដែលមិនចូលរួមក្នុង free trade គឺគេអត់ទិញយើងទេបើគេអត់ទិញយើងទេយើងខ្វះខាតសេដ្ឋកិច្ចយើងអត់ដើរទេអញ្ចឹង promoting domestic products promoting local products គឺរដ្ឋាភិបាលត្រូវមាននយោបាយច្បាស់លាស់ណែនាំដល់ផលិតករក្នុងស្រុកឲ្យផលិតនៅផលិតផលណាដែលអាចនាំចេញទៅប្រកួតនៅក្នុងទីផ្សារអន្តរជាតិអញ្ចឹងបើយើងមើលពី instant noodle it will not work ណានៅយួនណាវាមាន instant noodle ជាង40 brand ស្រុកយួនណាផលិត instant noodle ជាង40 brand នៅចិនដៃគោក instant noodle ប្រជិត100 brand នៅថៃមិនដឹងប្រហែលទេបញ្យ៉ាងហោចណាក៏10-20 brand ដែរណា instant noodle ប្រទេសអាស៊ីទាំងអស់តាំងពីហុងកុងតាំងពីសិង្ហបុរីតាំងពី Thailand តាំងពីវៀតណាមប្រទេសទាំងអស់សិតតែមាន instant noodle ទាំងអស់ចំណែកអ្នកដែលស៊ី instant noodle នៅបរទេសពួកអាមេរិកកាំងវាស៊ីតែ ramen របស់កូរ៉េហើយនិងជប៉ុនទេមីថៃក៏វាអត់ស៊ីដែរមីចិនក៏អត់ស៊ីដែរអញ្ចឹងនៅក្នុង export market មីចិនអត់ជោគជ័យទេមីយួនអត់ជោគជ័យទេមីថៃអត់ជោគជ័យទេសប្តាហ៍មានមីតែមួយគត់ដែលជោគជ័យគឺមីកូរ៉េហើយមិនបានមីកូរ៉េជោគជ័យពីព្រោះអារ៉ាមិនហ្នឹងវាល្បីនៅហាត់ផាត់នៅកន្លែងគេលក់អាហារឆ្នាំងក្តៅបានអាមេរិកកាំងខ្លះវាចេះស៊ីដូច្នេះការដែលប្រម៉ូទមីខ្មែរមីជាតិអីហ្នឹងណានៅពេលដែលប្រទេសមួយខ្លាយទៅជាសមាជិកនៃ free trade ណាអាផលិតផលហ្នឹងវាងាប់ខ្លួនវាឥឡូវឧទាហរណ៍ថាផលិតផលមីជាតិគ្មានទៅទុកជាមួយយួនជាមួយកូរ៉េជាមួយជប៉ុនជាមួយសៀមបានទេណាពីពួកខ្មែរឲ្យតែចូលក្នុង free trade គឺខ្មែរមិនស៊ីទេមិនបានមិនស៊ីអាមីជាតិហ្នឹងស៊ីមីជាតិអីបើអាមីហ្នឹងធ្វើនៅស្រុកចិនយកមកខ្ចប់ស្រុកខ្មែរមនុស្សខ្មែរអត់ស៊ីមីសៀមទេឡើងស៊ីអាជំនាន់ខ្ញុំបានស៊ីឥឡូវហ្នឹងមនុស្សខ្មែរស៊ីតែមីកូរ៉េទេស្អីក៏មិនស៊ីដែរស៊ីមីកូរ៉េមីយួនក៏មិនស៊ីដែរដូច្នេះហើយអាមីជាតិហ្នឹងថ្ងៃក្រោយវាងាប់ខ្លួនវាទេវាអត់ជោគជ័យទេឥឡូវនិយាយពីសាដិននិយាយពីត្រីខ
អត់ជោគជ័យទេមិនបានអត់ជោគជ័យសមុទ្រខ្មែរសុខចិត្តឲ្យយួននេសាទសមុទ្រខ្មែរសុខចិត្តឲ្យអ្នកនេសាទសៀមមកបង់លុយនេសាទសិប្បកម្មសមុទ្ររបស់ខ្មែរគ្រាន់តែជាប្រជានេសាទភូមិទេ Cambodia does not have a fishing industry. Cambodia sea allow Vietnamese fishermen to fish in Cambodia water. The Cambodian Navy collect money from Thai fishermen fishing in Cambodia water. Cambodia herself does not have fishing industry. អញ្ចឹងកុំថាក្មួយស្រីត្រីដាណាអ្នកណាក៏ដោយឥឡូវឲ្យហ៊ុនម៉ាណាកូនហ៊ុនសែនបើកក៏ត្រូវតែដឹកត្រីខពីស្រុកគេយកមកវាយស្លាកខ្មែរដែរព្រោះកម្ពុជាគ្មានឧស្សាហកម្មនេសាទទៅផលិតត្រីខទេហើយបើស្រុកនឹងបើកលំហអផ្សារសេរីគេមិនស៊ីទេត្រីខខ្មែរស៊ីងាប់អីខ្មែរក៏មិនស៊ីដែរមានតែទុកចែកកាដូពេលហ៊ុនសែនដើរចែកកាដូអីឲ្យមកយួរទៅតែប៉ុណ្ណឹងអញ្ចឹងអត្រីខហ្នឹងទៅទៀតងាប់កុំបន្ទោសក្មួយត្រីដាណាគ្នាក៏មិនអាច survive បានដែរត្រីខអត់ work ទេអូខេបន្ទាប់មកទៀតនិយាយពីគ្រឿងសម្រាប់ឆាសម្រាប់ស្លគេហៅអា premix ingredient ដូចជាឆាគោកដូចជាអំពិលបុកអីសម្រាប់យកមកស្លម្ជូរគ្រឿងអីទាំងអស់ហ្នឹងឃើញចាញ់មកដល់ស្រុកក្រៅហើយខ្មែរក៏ពេញចិត្តនឹងទិញណាខ្មែរក៏ពេញចិត្តនឹងទិញក៏ប៉ុន្តែចំនួន consumer ខ្មែរនៅក្រៅប្រទេសអត់មានចំនួនច្រើនដែលអាចធ្វើឲ្យផលិតផលអស់ហ្នឹងជោគជ័យទេអត់ទេហើយនៅស្រុកខ្មែរណាដែលទិញអាគ្រឿងផ្សំហ្នឹងស្រាច់យកទៅស្លណាយូរទៅឈឺងាប់គ្រប់គ្នាអញ្ចឹងបើគេចង់ជូរគ្រឿងគេបោកខ្លួនគេដាក់ម៉ាស៊ីនកិនប្រើសូមអីតែខ្ញុំក៏អត់ស៊ីរបស់សៀមដែរបើចង់មកជូរគ្រឿងខ្ញុំកិនភ្លាមមិនបានអត់ស៊ីរបស់សៀមឆាប់ងាប់ដែរអញ្ចឹងខ្មែរក្នុងស្រុកក៏អត់ស៊ីដែរអញ្ចឹងអាកតុយហេះកតុយហោងតដួយហេះតដួយហោងអីហ្នឹងតែមកឆាវទេបន្តិចទៀតវាស្លាប់អស់វាដួលអស់ហើយវាអត់មានអាណាស៊ីទេប្រម៉ូតអាហ្នឹងអត់បានទេឥឡូវសួរវិញថាដាក់អីទៅក៏ដួលដាក់អីទៅក៏ដួលឥឡូវជេមសឲ្យប្រាប់មកដាក់អីដែលមិនដួលគឺរាជការត្រូវណែនាំឲ្យកសិករបើជាអ្នកដាំស្រូវបើជាអ្នកដាំទុរេនបើជាអ្នកដាំគូលែនដាំមៀនបើជាអ្នកដាំស្វាយដែលអ្នកដាំចេកឲ្យយល់ដឹងឲ្យច្បាស់ក្នុងការនាំផលិតផលនឹងចេញពីព្រោះយើងអាចនាំចេញបានហើយក្រសួងមានសមត្ថកិច្ចក្រសួងពាណិជ្ជកម្មហើយនឹងសុនចន្ទថុលអីហ្នឹងមកតាក់ទង Dole Corporation មកតាក់ទងក្រុមហ៊ុនអាមេរិកឬក្រុមហ៊ុនយុរ៉ុបដែលគេធ្វើផ្លែឈើប្រអប់ផ្លែឈើកំប៉ុងឲ្យគេទៅវិនិយោគនៅប្រទេសកម្ពុជាហើយឲ្យគេរៀបចំនៅគេហៅកសិឧស្សាហកម្មនៅកម្ពុជាចំណែកកម្ពុជាត្រូវត្រៀមខ្លួនដើម្បីចូលរួមក្នុងកិច្ចការហ្នឹងបើគេមើលឃើញកម្ពុជាមានស្វាយ 10000 ហិកតាហើយគេត្រូវការស្វាយពូជណាគេបញ្ជាដាំយើងដាំឲ្យគេយើងផលិតឲ្យគេហើយយើងច្រកក្រោម brand របស់គេបើយើងដាក់ brand យើងលក់តែមិនដាច់ពីព្រោះសកលលោកភេទវិនិយោកម្មតែនៅពេលយើងច្រកក្រោម brand របស់គេជាស្វាយជាមៀនជាអីជាចេកជាអីយើងមានកងត្រាជាមួយនឹងក្រុមហ៊ុនធំវាធ្វើឲ្យកសិករយើងរស់ណាចុះដងចុះអាថ្នោតប្រេងផមអុយយើងអាចលក់បានខ្លួនឯងចុះកៅស៊ូយើងអាចលក់បានខ្លួនឯងអាហ្នឹងយើងប្រម៉ូទផ្សេងគ្នាអញ្ចឹងចំណែកឯអង្គយើងបងប្អូនខ្ញុំមិនចង់ធ្វើ show រឿងអង្គខ្មែរនៅស្រុកអាមេរិកនេះពីព្រោះកុំឲ្យបងប្អូនក្នុងស្រុកថាខ្ញុំបង្អាប់អង្គខ្មែរនៅស្រុកអាមេរិកនេះផ្អើលតែមួយឆាវទេឥឡូវលក់លែងដាច់ហើយថ្ងៃមុនខ្ញុំទៅហាងយួនខ្ញុំសួរតាមពិតហាងនេះខ្មែរទេខ្ញុំសួរថាម៉េចអង្គខ្មែរយកមកប្រមាណបាវលក់លែងដាច់ហើយគ្មានជនជាតិណាក្រៅពីខ្មែរទៅទិញអង្គហ្នឹងទេមកពីអីច្រកស្បោងខុសប៉ាន់អង្គដែលយកចាញ់មកច្រកស្បោងតាមស្តង់ដារអាស៊ីខាងត្បូងមិនមែនស្តង់ដារអាស៊ីអាគ្នេយ៍ទេមិនដឹងយ៉ាងម៉េចស្រាប់តែអង្គនោះស្បោងតូចជាងគេ
គាត់នៅខុសស្បោងក៏លក់មិនដាច់ដែរខ្ញុំប្រាប់ទៅណាអាហ្នឹងអញ្ចឹងការនាំអង្គមកអាមេរិកហ្នឹងគឺធ្វើម៉េចឲ្យ Walmart ឲ្យ Costco ឲ្យ Price Club ឲ្យ Sam Club ហើយនឹងឲ្យ distributor ធំហ្នឹងគេកំងទៅតាមសេចក្តីត្រូវការរបស់គេបើគេឲ្យដាក់ East Food ណា Rice Jasmine កុំតដអីណាស្លឹកមាសសែនកោបកដួយអីអត់មានទេគ្មានអាណាត្រូវការអាសែនកោបសែនកដួយនឹងទេពីព្រោះលក់វាមិនដាច់មកដល់គេត្រូវការពាក្យមួយម៉ាត់គឺ Jasmine Rice ហើយភាសាខ្មែរបើគេដាក់អក្សរតូចមួយផ្កាម្លិះឬក៏កញ្ចក់ចាបហើយអក្សរអង់គ្លេសគេដាក់ the products of Cambodia អត់ឲ្យរចនាដាក់មកកត់អីបាត់ដបងអីរូបកម្រៃរូបអង្គរវត្តរូបប្រាសាទព្រះវិហារអីអត់ទេគេអត់ទេថងគេសស្គូអា print ហ្នឹងមានតែពណ៌ blue black red អីតិចតួចប៉ុណ្ណឹងឯងគេអ្នក design គេឲ្យយើងដឹកមកឲ្យគេរាប់រយតោនជាប់បាវឲ្យស្រេចឲ្យគេអាហ្នឹងបានអង្គយើងងើបរួចកុំមកឯងអីសែនកោបអីខ្ពើមណាស់គ្មានអាណាស៊ីទេហើយកុំអំពលទុកគេគេអត់ដឹកមកទេឧទាហរណ៍ថាយើងចង់ដាក់ឈ្មោះសែនកោបប៉ុន្តែអង់គ្លេសដាក់ Jasmine គេអត់ត្រូវការទេខ្មែរចេះទិញហើយទុរេនបើអានឹងពូជម៉ាឡេយើងដាំណាយើងដាំពូជម៉ាឡេមិនបាច់ទេខ្នើយបៃលិនខ្នើយសំឡូតខ្នើយមេសំឡូតអីគ្មានអាណាត្រូវការទេដាក់តែ durian product of Cambodia ទៅចប់ហើយកុំក្បាច់ក្បូរច្រើនពេកតែធ្វើម៉េចក៏ដោយត្រូវមានអ្នកនាំចូលហើយអ្នកនាំចូលហ្នឹងគេប្រាប់ហើយគេត្រូវ scan យ៉ាងម៉េចបំបត្តិមេរោគអញ្ចឹងការ promote product របស់យើងគឺ promote ក្រោម brand របស់គេណាយើង promote ទៅតាមសេចក្តីត្រូវការរបស់ Costco យើង promote ទៅតាមសេចក្តីត្រូវការរបស់ Sam Club Price Club Walmart និងតាមសេចក្តីត្រូវការរបស់ food distributor គេហើយផ្លែឈើយើង promote តាមក្រុមហ៊ុនផ្លែឈើធំឲ្យគេទៅមើលចំការយើងអីត្រឹមត្រូវគេ certify ហើយយើងធ្វើដូចគេយើងដាំឲ្យគេសញ្ញាកុងត្រាលើកឲ្យគេហ្នឹងកសិករយើងរស់ហើយចេកដំបងលឿងណាផ្លែ passion ផ្លែក្រូចឃ្វិចណាយើងរស់ហើយតែបើយើងរចនាខ្លួនយើងលក់មិនដាច់ទេសកលលោកភាវូនីកម្មគេធ្វើអញ្ចឹងយួនណាវាមិនវែងប្រឹង promote local product វា promote អត់បានទេដល់ឥឡូវយួនវាជ្រកក្រោមស្លាកធំវានាំចាញ់បានចុះថៃមិនក៏វានាំចាញ់នួនវាបានឈ្មោះវាខ្លះថៃវាធ្វើយូរហើយវានាំចាញ់ product វាតាំងពីមុន91អញ្ចឹងហើយអា brand របស់វាហ្នឹងវា well known ក្រោយពី91ប្រទេសយើងរៀបចំត្រូវតែជ្រកក្រោមស្លាកសកលលោកភាវូបនីយកម្មហើយរឿងឈ្មោះកុំក្បាច់ក្បូរពេក durian banana passion fruitណា avocado អូខេ logan cassava កុំក្បាច់ក្បូរអត់បានការទេអត់ជោគជ័យទេហើយត្រូវរកក្រុមហ៊ុនធំមកចូលស្រុកខ្មែរធ្វើម៉េចឲ្យកសិករមានការចេះដឹងក្នុងការជ្រកក្រោមស្លាកធំសម័យឥឡូវណាស្លាកlocal brand តូចណាអត់ promote បានទេនៅហ្វីលីពីនចាញ់អត់រួចទេដឹងទេហ្វីលីពីនសម្បូរផ្លែឈើណាចាញ់អត់រួចទេណាឥឡូវយើងមើលឥណ្ឌាវាមានស្វាយជាង75មុខផ្លែស្វាយនេះវាមានជាង75មុខដឹងទីផ្សារស្វាយឥណ្ឌានៅកន្លែងណាទេអត់មានអ្នកណាដឹងទេនៅស្រុកអាមេរិកស៊ីស្វាយខ្ចីស្វាយស្ទៀលស្វាយអីនៅតែមិនដឹងថាស្វាយនេះមកពីឥណ្ឌាស្វាយជាង50មុខមកពីឥណ្ឌាសប្តាហ៍យួនកំពុងតែបញ្ចូលស្វាយមកបើបានជោគជ័យអាហ្នឹងវាយចំណែកទីផ្សារជាមួយឥណ្ឌាជា supplier of mangoes តែអត់មានឃើញសញ្ញាសម្គាល់ថាវាជាឥណ្ឌាទេដល់តែមើលផ្លែស្វាយមួយ sticker product of India
តែនៅក្រោមស្លាករបស់អាមេរិកថ្ងៃមុននៅក្រៅសហរដ្ឋអាមេរិកកែប្រែពីស្តង់ដារស្វាយឥណ្ឌាឡើងចង់លបូតក្បិនមកពីអីមកពីកសិកម្មស្វាយរបស់ឥណ្ឌាទីផ្សារធំគឺអាមេរិកណាអញ្ចឹងអ្នកដែលនាំស្វាយចូលអាមេរិកគឺឥណ្ឌាហើយនិងឆាឡេប្រទេសឈីលីណាអញ្ចឹងចំណែកវៀតណាមគ្នាខំតែចូលវាមិនចុះឥឡូវនឹងស្វាយវៀតណាមឃើញតែនៅផ្សារកូរ៉េអីបន្តិចតួចហើយអាស្វាយដែលលក់នៅផ្សារកូរ៉េហ្នឹងក៏មិនធំដែរស្វាយលហួតបងប្អូនស្គាល់ស្វាយលហួតទេអារៀងដូចពុំសែនណាប៉ុន្តែលហួតយួនវាអត់ដូចលហួតខ្មែរទេលហួតខ្មែរក្របវារបូតតែអាលហួតយួនក្របតូចតែអត់របូតទេសម្រាប់ធ្វើ mango salad ខ្ញុំដើរទៅទីណាក៏ដោយខ្ញុំតែងតែមើលហើយខ្ញុំយកចិត្តទុកដាក់ចង់ឲ្យប្រទេសយើងចម្រើនចង់ឲ្យប្រទេសយើងចម្រើន